ចិនជំរុញឲ្យអាមេរិកឈប់ប្រើហ្វីលីពីនជាគូនអុកដើម្បីបងកអស្ថិរភាពនៅសមត្ថចិនកាំងតំបូងព្រឹម្មតុរទេសនីជនចិនជំរុញឲ្យអាមេរិកឈប់ប្រើហ្វីលីពីនជាគូនអុកដើម្បីបងកអស្ថិរភាពនៅសមត្ថចិនកាំងតំបូងហើយហ្វីលីពីនផ្ទាល់ក៏ចាំបាច់ត្រូវជៀវាងពីការបោកបញ្ឆោតដោយសហរដ្ឋអាមេរិកផងដែរនេះបតាមណែនាំពីក្រសួងការបរទេសចិនបានលើកឡើងកាលពីថ្ងៃពុធទី6ខែមីនាយើងទៅតាមការចុបផ្សាយរបស់ទីភ្នាក់ងារសាព័ត៌មានរដ្ឋចិនស៊ីនហួរ នៅនំពេកក្រសួងការបរទេសចិនលោកស្រីម៉ៅនីងបានកត់សម្គាល់នៅក្នុងសន្និសិទសារព័ត៌មានប្រចាំថ្ងៃដោយឆ្លៃទៅនឹងសំណួរស្ដីពីពាក្យពន់ការលើកឡើងរបស់អាមេរិកជំវិញសំណុំរឿងប៉ាតុកិច្ចគ្នានេះពេលថ្មីៗនេះរវាងទូកចិននិងហ្វីលីពីននៅសម្បត្តិចិនខាងត្បូងលោកស្រីម៉ៅនីងបានកត់សម្គាល់ថាតំបន់ Ren'ai Chau ឬត្រូវបានគេស្គាល់ជាទូទៅថា Second Tomaso គឺជាផ្នែកមួយនៃប្រជុំកោះ Nansha Qundau របស់ប្រទេសចិន ប្រទេសជនមានអធិបតេយ្យភាពដែលមិនអាចប្រកែកបានលើប្រជុំកោះណានសាខាន់ដៅនិងដែនទឹកជាប់គ្នារួមទាំងដំបន់រ៉ែនអៃចៅផងដែរនេះត្រូវបានបកកើតឡើងនៅក្នុងដំណើរប្រវត្តិសាស្ត្រដ៏វែងឆ្ងាយហើយអនុលោមតាមច្បាប់អន្តរជាតិរួមទាំងធម្មនុញ្ញអង្គការសហប្រជាជាតិផងដែរអ្នកនាំពាក្យដូចដាល់បានលើកឡើងថាជំមំសម្បត្តិជនបានដាក់វិធានការអនុវត្តច្បាប់ជាចាំបាច់ ស្របតាមច្បាប់ប្រឆាំងនឹងការរំលោភបំពាននិងជលនាបកកោហេតដោយនីវៀហ្វីលីពីននៅដំរនរែនអៃចៅលោកស្រីបានបន្តថាវិធានការនេះមានភាពត្រឹមត្រូវស្របច្បាប់វិទ្យាការរដ្ឋបន្តឹងនិងហួសពីការប្រមាថលោកស្រីម៉ានីងបានបន្ទោសទៀតថាតើនរណាជាអ្នកបង្កបញ្ហាបង្ករឿងនៅពីក្រោយឧបតិហេតនេះបើអ្នកណាបំពានច្បាប់អន្តរជាតិនិងបង្កគ្រោះថ្នាក់ដល់សន្តិភាពនិងស្ថិរភាពនៅសមត្ថជនខាងត្បូង លោកស្រី মাই នីងបានសកត់ធ្ងន់ថាក្រសួងការបរទេសសហរដ្ឋអាមេរិកដែលមិនយកចិត្តទុកដាក់លើការពិតនិងយល់ខុសបានវាយប្រហារដោយគ្មានមូលដ្ឋានប្រឆាំងនឹងសកម្មភាពស្របច្បាប់របស់ប្រទេសចិនដើម្បីការពាសិទ្ធរបស់ខ្លួនសហរដ្ឋអាមេរិកបានគម្រាមចិនតាមអំភិជ្ឈិតដោយងាកមុខប្រើសន្ធិសញ្ញាកាពារទៅវិញទៅមករវាងអាមេរិកនិងហ្វីលីពីនដើម្បីពង្រឹងហ្វីលីពីននិងគ្រប់គ្រងទង្វើរំលោភបំពាននិងញុះញង់ចិនប្រឆាំងយ៉ាង맹ម៉ាត់ចំពោះទង្វើនេះមិនត្រឹមតែប៉ុណ្ណោះ លោកស្រីម៉ៅបានរៀបរាប់ថាអ្វីដែលគេហៅថាសេចក្តីសម្រាប់តឡការអញ្ញាកណ្ដាលអជិនត្រៃនៅសមុតចិនខាងត្បូងដែលហ្វីលីពីននិងប្រទេសមួយក្តាប់តូចចាត់ទុកថាជាគោលបានប្រព្រឹត្តទៅនឹងច្បាប់អន្តរជាតិរួមទាំងអនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីច្បាប់สมុតហើយវាខុសច្បាប់ទាំងស្រុងຕົកជាមុខខែទីភ្នាក់ងារសារព័ត៌មានរដ្ឋស៊ីនហួរបានរៀបរាប់ថាដំបង់រ៉ែនអៃចៅ គឺជាបញ្ហាទ្វេភាគីរវាងចិននិងហ្វីលីពីនសាររដ្ឋអាមេរិកឬភាគីទី3ណាមួយមិនគួរកេងប្រវាញ់បញ្ហាដែលបសាប្រូភាពមិនចេះសម្ងំនោះទេចិនមានការបដិញ្ញាចិត្តមិនងាករេនិងឆន្ទៈក្នុងការការពីសិទ្ធិស្រោបច្បាប់របស់ខ្លួនបន្តែពីនេះលោកស្រីម៉ៅបានសង្កត់ធ្ងន់ថាការពនប៉ងរំលោភបំពានការញុយញងរបស់ប្រទេសហ្វីលីពីននឹងមិនជោគជ័យឡើយតំណាងក្រសួងការបរទេសចិនដូដែលបានជំរុញឲ្យអាមេរិកឈប់ប្រើហ្វីលីពីនជាកូនអុក ដើម្បីបង្កអស្ថិរភាពសម្បត្តិចិនខាងត្បូងលោកស្រីបាននិយាយថាហ្វីលីពីនក៏ត្រូវជះវាងពីការបោកបញ្ឆោតដោយសរដ្ឋអាមេរិកដែរមេរៀនពីប្រវត្តិសាស្ត្រប្រាប់យើងថាកូនអកមួយនឹងត្រូវបោះបង់ចោលតែប៉ុណ្ណោះគួររំលឹកថានៅថ្ងៃអង្គារទី5ខែមីនាហ្វីលីពីនបានចោតប្រកាសថ្មំសម្បត្តិចិនថាបានអនុវត្តសម្ពយុទ្ធដកគ្រុធណៈដែលនាំឲ្យមានការប៉ះទង្គិចគ្នារវាងនាវាថ្មំសម្បត្តិរបស់រដ្ឋាភិបាលម៉ានីល នឹងនិវេសិនកំឡុងពេលបេសកកម្មគុតគងឡើងវិញសម្រាប់កងទ័ពហ្វីលីពីននៅសមុទ្រចិនខាងត្បូងយ៉ាងណាជំនាន់សមុទ្រចិនបានឲ្យថានិវេសហ្វីលីពីនបានចូលទន្ទ្រានដោយខុសច្បាប់ចូលទៅក្នុងដែនទឹកដែលនៅជាប់នឹងតំបន់ថ្មចោតនៅសមុទ្រចិនខាងត្បូង